ខ្លាចទៅស្គាល់ចាំពីឡើយបើលោកយាយមិនជើញមកលោកតាផ្ទះកំឡោះជើញមកលោកយាយយូរហ្នឹងថ្ងៃនេះក៏ខឹកនេះទៅបានចង់ចេញផងអូណាស់នៅប្រទេសហ្នឹងបាទមកហើយបាទហើយនៅខាងនេះខាងក្បែរដែលមកលក់មហូបវិញជួយចូលទៅហ្នឹងឲ្យបានច្រើនបន្តិចបាទសូមអរគុណហើយនិយាយក៏ចាយអត់អត់ក្នុងហ្នឹងអូនហើយចែកតាមការបានមួយគ្នាយល់ណាសូមអនុមោទនាជាកិច្ចចាប់ផ្ដើមនេះខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូចារិកាសន្តិបាឡោជាទីគោរពសក្ការៈយ៉ាងខ្ពង់ខ្ពស់និងសូមក្រាបថ្វាយបង្គំដល់លោកម្ចាស់គ្រប់អង្គចម្រើនពរដល់លោកគ្រូចារគណៈកម្មការញាតិញោមពុទ្ធបរិស័ទនៅក្នុងឱកាសនេះជាថ្ងៃសៅរ៍ដែលប្រកាន់បានខំភូមិហាហើយในลายในการวิธีว่ายิงให้ทาของพวกนุ่มไส้ของบุกไส้ไปคลายไปเชียจลามณีจะไปในคลองวัดอารามพุทธสมาในวัดติพิดารามของยิงให้ขยมประกาศนามาเทียบสมช่วยการโต้ประวัติกระโดดจุลเตียนเรียงรายจะต้องจะนุ่งการปูนนุ่มไส้นี่ไอ้พุทธบริษัทជាពិសេសគឺញាតិញោមពុទ្ធបរិស័ទរបស់យើងឲ្យបានជ្រាបជាព័ត៌មានរឿងនេះមាននៅក្នុងសុខម្មបិដកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងទុកនៅក្នុងមហាសង្ការសូត្រទាក់ទងទៅនឹងពូនក្នុងសាច់នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅពេលនឹងឯងគឺព្រះបាទប្រសិទ្ធទីកោសលដែលជាស្ដេចចក្រដែលព្រះអង្គបានសោយរាជនៅក្នុងរជ្ជកាលនៃព្រះសម្មាសម្ពុទ្ធព្រះអង្គនឹងបានត្រាស់ដឹងនៅពេលនោះហើយគឺព្រះបាទប្រសិទ្ធទីកោសលបានទូលសួរព្រះសម្មាសម្ពុទ្ធថាបើពុទ្ធព្រះអង្គបានចម្រើនចុះបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធព្រះអង្គនឹងយាងចូលបរិនិព្វានទៅតើពួកខ្ញុំព្រះអង្គជាពុទ្ធបរិស័ទនេះតើគួរនឹងធ្វើអ្វីនៅពេលដែលខែម៉ោងសំដីចូលឆ្នាំនោះនៅពេលនឹងហើយគឺនៅពេលដែលស្ដេចប្រសិទ្ធទីកោសលបានសួរព្រះសម្មាសម្ពុទ្ធដូចនេះហើយព្រះអង្គបានត្រាស់ថាបើពុទ្ធមហារាជព្រះបាទប្រសិទ្ធទីកោសលអំណះអំពីតថាគតបរិនិព្វានទៅសូមព្រះអង្គស្ដេចយាងដើម្បីនឹងសាងនៅចលមនីចេតិយគឺដីខ្សាច់ដែលពូនធ្វើជាព្រះចេតិយនៅមាត់ស្ទឹងនៅមាត់ស្ទឹងហើយបូជាផ្កាបូជាទៀនបូជាធូបនៅពេលហ្នឹងហើយក៏ព្រះបាទប្រសិទ្ធទីកោសលបានសួរទៀតថាតើការកសាងបច្ចេកដីដែលធ្វើពីខ្សាច់នេះតើបានអានិសង្សយ៉ាងម៉េចនៅពេលនឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងថាបានអានិសង្សច្រើនណាស់ញាតិញោមពុទ្ធបរិស័ទជាពិសេសគឺព្រះបាទប្រសិទ្ធទីកោសលនឹងឯងគឺបានអានិសង្សពីរយ៉ាងទី1គឺពុទ្ធបរិស័ទដែលបូជាបូជាទៀនបូជាធូបបូជាតុងបូជាដីខ្សាច់ដែលគឺជាបច្ចេកដីនោះកើតជាតិណាកើតនៅក្នុងត្រកូល2ត្រកូលទី1គេហៅថាខត្តយៈត្រកូលស្ដេចត្រកូលអ្នកមានត្រកូលអ្នកបានត្រកូលមន្ត្រីត្រកូលទី2ព្រាហ្មណ៍ត្រកូលគ្រូអាចារ្យត្រកូលអ្នកចេះត្រកូលអ្នកដឹងត្រកូលអ្នករៀនអ្នកសូត្រហើយបត់នៅទ្វារទាំង4មិនឲ្យទៅកើតទី1គឺនរកទី2គឺប្រែតទី3អសុរកាយទី4អមេរិឆានមានន័យថាជីវិតអ្នកក្រីក្រជីវិតតបយ៉ាជីវិតលហេងលហាមអត់ប្រឹកមានតែនេះគឺមិនឲ្យជួបទេដោយសារតែកសាងបច្ចេកដីនឹងឯងនៅពេលហ្នឹងហើយគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានបញ្ជាក់យ៉ាងច្បាស់ទៀតថានៅក្នុងសកល13ដកបញ្ជាក់អំពីពោធិសត្វធនាមបារិកៈគឺព្រះអង្គបានជ្រះថ្លាគឺដូចញាតិញោមពុទ្ធបរិស័ទឧទ្ទិសធានត្រានេះអញ្ចឹងបានបូជាផ្កាបូនកសាងបច្ចេកដីនឹងឯងបដិស្ថានថាទុកដូចជាកសាងនៅក្នុងចលាមនីចេតិយដែលស្ថិតនៅឋានត្រៃត្រង់ឋានសួគ៌នោះដើម្បីបញ្ចុះនៅវរថស័ក
មិនមែនប្រែថាក្បាលទេប្រែថាសក់របស់ព្រះពុទ្ធប្រែថាសក់របស់ព្រះពុទ្ធពីបុរាណរហូតដល់បច្ចុប្បន្ននៅឯក៏របស់ស្ថាននៅឋានទេវតាដែរអញ្ចឹងបានន័យថាព្រះពុទ្ធអស្ចារ្យណាស់សូម្បីតែសក់ទេវតាក៏គេគោរពព្រះពុទ្ធដែរសក់ព្រំក៏គេគោរពព្រះពុទ្ធដែរសក់ប្រែក៏គេគោរពព្រះពុទ្ធដែរសក់មនុស្សក៏គោរពព្រះពុទ្ធដែរគ្រប់កន្លែងទាំងអស់ហើយក្បាលរបស់យើងនោះបល័យគេថាសេរៈនោះប្រែថាក្បាលហើយទី2គឺបញ្ចុះនៅព្រះទាថាធាតុគឺព្រះចង្កូមកែវនោះព្រះចង្កូមកែវរបស់ព្រះសម្មាសម្ពុទ្ធពីបុរាណក៏ដូចជាព្រះសម្មាសម្ពុទ្ធបច្ចុប្បន្ននឹងឯងអញ្ចឹងហើយគឺយើងគ្រប់គ្នាបានធ្វើហ្នឹងបានធ្វើគ្រប់គ្នាហើយអាត្មាក៏សូមបញ្ជាក់បន្តិចទៀតទៅចុះតើតើទៅនឹងរឿងព្រះរឿងព្រេងនេះគឺមានច្បាស់ពុទ្ធប្រកាសនៅក្នុងបៃដកមិនមែនតែថាលេងឲ្យយើងគោរពទេនិយមពុទ្ធបរិស័ទអញ្ចឹងគឺតើតើទៅនឹងព្រាហ្មណ៍ពីអ្នកប្តីប្រពន្ធនោះដែលមានឈ្មោះថាអនង្គលោកកាំងសេនីហើយប្រពន្ធគាត់ឈ្មោះសវណ្ណអរ័យបន្តិចទៀតខ្ញុំនេះចាប់ប្រឡងមកថាបងនិយាយឯងឈរប៉ុណ្ណឹងក៏មិនគិតឯងសោះថាមែនទេអត់ដឹងជាតិអញ្ចឹងគឺការលព្រេងនេះនឹងឯងបរោះជាប្តីនឹងឯងបានរកស៊ីចិញ្ចឹមជីវិតសម្រាប់សត្វបរបាញ់សត្វជារៀងរាល់ថ្ងៃអត់ដែលសម្រាប់សោះមិនដែលបានធ្វើទៀនមិនដែលបានធ្វើសមិនដែលបានចម្រើនធាវនីអីតាមតែទៅយើងសូមទាំងរងស្រាប់តែថ្ងៃមួយនោះមានប្របាច់ទេពពុទ្ធមួយអង្គលោកសង្ឃមួយអង្គដើរបានបាតគេហៅថាប្រមាលមូលបនិស័យទៅឃើញព្រាននឹងហើយព្រានណែតាំងពីតូចរហូតដល់ធំសម្រាប់សត្វរហូតហើយអញ្ចឹងគេធ្វើទៅណាហួសពីឋាននរកទេហើយមិនដែលបានធ្វើបុណ្យតិចសោះអញ្ចឹងក៏ទៅប្រោះតែព្រាននឹងឯងជាមនុស្សកំណែនមិនបានតែឲ្យទៀនមិនចូលចិត្តអីទាំងអស់ក៏បានដាក់ដៃមកវែកឲ្យផុតពីមុខផុតពីមាត់ទៅនៅពេលនឹងឯងញាតិញោមពុទ្ធបរិស័ទគេហៅថាកម្មថ្មីវាឲ្យផលកម្មចាស់វាឲ្យផលកើតទៅក្នុងនរកអស់មួយអាទិត្យស្រាប់តែមាននរកគេសួរហ្មងសួរកណៃមកពីណាថាមកពីសុខមនុស្សហើយតែបានធ្វើបុណ្យធ្វើទានអីទេថាមិនដែលប្រងការរបស់បរិស័ទមកជីវិតទៅហើយអញ្ចឹងទេថាតបោះដាក់ផ្ទះកំពុងតែឆេះឈោយកទៅថាបោះទៅអត់ចូលទៀតផុតផ្ទះអិនមកហើយចាប់សួរភាសាទៀតថាបានធ្វើបុណ្យអីដែរថាអត់ទេមិនដែលបានធ្វើបុណ្យអីទេលោកម្ចាស់យកបោះចូលផ្ទះទៀតអត់ចូលលើកទី1ក៏មិនចូលលើកទី2ក៏មិនចូលស្រាប់តែលើកទី3ឃើញភ្លើងនៅក្នុងគូផ្ទះក្រហមថាអូបានឲ្យទៀនមកវែកដាក់បាយប្រគេនព្រះសង្ឃដល់ដែរអញ្ចឹងហើយយើងមករៀនគិតទៅហៅថាពុកលេខបាក់ដាក់បាក់ពីមកទៅឃើញថាបានធ្វើមិនដែរអោនតែកើតនៅឋានសួគ៌7ថ្ងៃហើយឋានសួគ៌គឺអាយុវែងណាស់ញោម6ជាន់នៅឯងដល់ឋានទី1គឺ50ឆ្នាំទឹកហើយខំតាមមួយយប់ខំតាមមួយម៉ោងប្រហែល1ម៉ោងឋានសួគ៌នេះណាស្មើសុខខ្មែរយើងកូនតាមអាយុ60គឺមិនធម្មតាទេគឺអាយុវែងណាស់តែការឋានសួគ៌មកទឹកឥឡូវ6ថ្ងៃទៅហើយជិតដល់គ្រប់ពេលហើយគេឲ្យមកឋាននរកវិញទៅហើយស្រាប់តែអញ្ចឹងទៅប្រពន្ធណាកន្លែងប្តីខាងណាទៅបានប្តីមកឋានសួគ៌ជាមួយឯងទៅឯងចង់ឲ្យទៅទេក៏លោកយំរៀងឯងហ៎ក្នុងខ្សាច់ដែលខ្ញុំបានពូនបូជាព្រះនៅឋានត្រៃត្រង់នេះបើរកឃើញខប់ខ្សាច់1 2 3 4 5រហូតដល់អស់មកភ្លុងហ្នឹងយកទៅចំទៅចោះប៉ុន្តែបើរកមិនអស់ទេទៅវិញទៅខ្ញុំចង់ឃើញមុខទេស្រាប់តែពេលហ្នឹងហើយរាប់ចុះរាប់ឡើងមិនអស់ណាញោមគេហៅថាកាត់ទឹកមិនដាច់កាត់ខ្សាច់មិនបាននោះវាច្រើនក្រៃលែងច្រើនទៅហើយអញ្ចឹងទៅក៏យកមកបាននៅឯងក៏មិនបានយកប្តីមកវិញដែរឲ្យនៅឋានសួគ៌រហូតដល់បច្ចុប្បន្នហ្នឹងទៅអានោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានតាំងពីបរមរានរហូតដល់បច្ចុប្បន្នយើងនេះតាមយើងគ្រប់គ្នាបានកសាងចលាមនីចេតិយដែលចេតិយធ្វើឡើងអំពីភ្នំខ្សាច់ពីបុរាណនៅស្រុកឥណ្ឌានោះអត់មានថ្មកបោអីដែលយើងយកទេកាលពី2000ឆ្នាំមុននោះមានតែដីខ្សាច់នឹងឯងកប់ខ្មោចកប់មនុស្សកប់ធាតុអីទាំងអស់ហ្នឹងអញ្ចឹងហើយបានរហូតដល់បច្ចុប្បន្នហ្នឹងលោកវិសាលលោកអាចារ្យគណៈកម្មការបានយកទៅនេះនឹងឯងឲ្យអ្នកសុខឲ្យអ្នកធុងប្រសងពុទ្ធបរិស័ទនាំគ្នាពូនក្នុងខ្សាច់របស់កម្ពុជាបើអបមានកុលអំពើក្រក់ឬក៏ឧត្តបាតចរៃខ្មោចព្រាយបិសាចអរិណតាឬក៏
ให้ท่ายมมาประมาทแต่ยังต่างายแต่ทงยาวรุ่งยืนขนมช้ำปีปอนไปหรือปีปอนปูนหักหักสัตว์ขนมต่างการเนาะเต้เราไปเอาได้บอกส่งยาวมาทำเอาได้ต้องเอาใยมือตาต้องเอาตามือใยทายละซาเพื่อหอมจังได้จังเตตีรู้เป็นจังจังหายความเด่นยินยงคนบาลสาวงามเฮียนคำพังเพลโบเชียจังพวกกรมพระคณะไตรจังเตตีพนังเดชะมาพนังเดชะโยนนะเคยทานโยนรับนี้ก็ตายได้แต่เยี่ยมเตตีหายถักเศร้าอยู่ไปเลยจังเตสมอคนสมัยโยอันโมตนี้แล้วผมไปทานอีกครั้งนึงเอาเตยโยมจ่าเส้นโยมสาวจ่าเส้นในฐานะทรงจูโยมนะทรงอนุโมทนีอนุโมทนีอนุโมทนีสาธุบาจีนโมขยมประสงค์เป็นตัวปีกองโอนตาแต่อ้อแต่ประตูนี่เราบางคราวรู้จิตของอ้อรู้เป็นได้ในความรักษาด้วยนั่นเองแต่เจียตะโกงรู้ขยมทรงตรีอจากครั้งโดยอุบาสกกองบางคนชมสมุทรกองอาทิตย์จอมพิธีไปยืนแต่ออกเนียตัวรุกนั่นคือบางคนจะสอนเรื่องหนึ่งครูเจียตะโกงขยมทรงประกาศมีปัญหาเจียตะโกงการเรียนตั้งจัดตะข้อคือบ้านตอนเลิกคือโจนามณีจัดได้ลำกอดพระเกศเทียนหลวงพ่อพระสัมมาสัมพุทธโดยพระองค์ลูกบ้านสมัยหลวงหายยืนหลวงอ่อนจัดอย่างนาพัฒนาอย่างนาก็ทรงยืนโยมพุทธบริษัทต่างอ่อนยืนพัฒนาตั้งจัดเติมต่างต่อกับบรรทอแต่เทียนยืนเป็นโบจีนะทีนะทำไปโบจีดาวพระสัมมาสัมพุทธจนามณีจัดได้ป่ะทรงเชิญโดยต่อเติมอุกาสะอิมังอุกาสะอิมังเวียลุกเจตยังเวียลุกเจตยังกิริปัปเจียงกิริปัปเจียงปัปริมันตะยังปัปริมันตะยังเมตตาสิตาเมตตาสิตาอุตุสะอุตุสะโจลามณีเจตยังโจลามณีเจตยังเมียงตะยังเมียงตะยังอติธาเมียอติธาเมียอุกาสะอิมังอุกาสะอิมันเวียลุกเจตยังเวียลุกเจตยังกิริปัปเจียงกิริปัปเจียงปัปริมันตะยังปัปริมันตะยังอุตุสะอุตุสะโจลามณีเจตยังโจลามณีเจตยังเมียงกะเลียงเมียงกะเลียงอติธาเมียอติธาเมียตัติยัมเปตัติยัมเปอุกาสะอิมังอุกาสะอิมังเวียลุกเจตยังเวียลุกเจตยังกิริปัปเจียงกิริปัปเจียงปัปริมันตะยังปัปริมันตะยังเมกาสิตะเมกาสิตะอุตุสะอุตุสะโจลามณีเจตยังโจลามณีเจตยังเมียงกะเลียงเมียงกะเลียงอติธาเมียอติธาเมียบรรทอตะเกียงยังพระดักรรมเปียรรูปกรรมนาได้ยังเมียนชราได้ยังเมียนเปียบริจมุยสัตว์ทั้งหลายทั้งปวงได้ยังได้เชื่อหรือก็หรือแต่สมัยที่ได้ยังประกอบกิจการเงียบเซ็งสัตว์ทั้งหลายนุวิจอมกรรมจอมปียังจะทรงเอาหลุมล้วนน้อยอมนายคนได้ยังบางก่อสร้างในเวียนลงกระจายใดนี้นำไปเจียนิมิตรูปในโจลามณีจัดได้ให้บองอุนตั้งสัจจะครุนไอ้ยังดอกครุนไอ้ตั้งยนะสัจจะโดยครุนไอ้การส่งชื่อโดยต่อเก่าอุกาสักอัตเทอุมัสมังอุมัสมังรูปคันโทรูปคันโทอุโทเจียโตอุโทเจียโตกรรมสกาวกรรมสกาวกรรมเมติยูกรรมเมติยูกรรมเมยูนีกรรมเมยูนีกรรมปันทุกรรมปันทุกรรมปฏิสัรนาวกรรมปฏิสัรนาวยังกัมมังยังกัมมังสัพพะปาปังสัพพะปาปังสัพพะกัมมังสัตตะกัมมังเปะหูปาปังเปะหูปาปังเปะหูกัมมังเปะหูกัมมังวิเนียสันเตวิเนียสันเตอาเซสัตตาสัตตาตอนเจ็ดคือยังทรงกรรมตุตอนพระสัมมาสัมพุทธทั้งออกเนียโดยต่อเติมทรงถึงอุกันสักวันเตียอาจารย์ทำอุกันสักวันเตีย
อุกาสวันเตียมิพันเตมิพันเตทักเวียทักเวียโลกเนียเทาโลกเนียเทายังกัญจิตุสังเวียยังกัญจิตุสังเวียกายกรรมังเวียกายกรรมังเวียวิจัยกรรมังเวียวิจัยกรรมังเวียมโนกรรมังเวียมโนกรรมังเวียอัตติตังเมตุสังอัตติตังเมตุสังอนาคตังเมตุสังอนาคตังเมตุสังปัจจุปันนังเมตุสังปัจจุปันนังเมตุสังสัพพตุสังสัพพตุสังขมามิหังขมามิหังอาจจะโยโนพันเตอาจจะโยโนพันเตอาจจะกับเมียอัญจะกับเมียยะธาเปียลังยะธาเปียลังยะธามูลหังยะธามูลหังยะธาอตุสลังยะธาอตุสลังกายกรรมังเวียกายกรรมังเวียวิจัยกรรมังเวียวิจัยกรรมังเวียมโนกรรมังเวียมโนกรรมังเวียสัพพตุสังขมามิหังขมามิหังสัพพตุสังสัพพตุสังขมามิหังขมามิหังสัพพตุสังสัพพตุสังขมามิหังขมามิหังเอาบางโมเลกุลจุ่มในบ้านkalau cuy kosong anmo tani kosong kami lihat kanan
បលិអរន្តតងខាមបានតាចនៈតោខាបយាបតាចនៈបយាសោកាបតាចនៈយាអាយុគុំស្លាប់ទេទៅកានេណោទាំងឡាយទៅព្រមដែរហើយហើយនៅសេចក្តីត្រង់សូមឲ្យជាកាប់បាត់សេចក្តីត្រង់ទៅបោះទៅទៅសូមទៅអភិសេកទេសូមបបោជាណាកាប់បាត់តបមកកាចសនាថាតាំងសម័យកលាំងសុខភាពលោកទេតាំងសុខដំណោសមោតោចសយានតាមព្រមចារីសុខភាពခိណោកាយកម្មវិជ្ជាកម្មបព្វកិណោបព្វកិណោមនោកម្មអនិច្ចិសេបព្វកិណោកិណោលោកោប្រលោកោសេបព្វកិណោយោសេយមោលេសយ៉ាងណាំទិវកណោអេវៈកោយយោហោញយាសច្ចយ៉ាងកលេអបរាជិកបលង្កេសីសេបកវិបងកេរេអភិសេកេសបពជាណាចបតោបមោតតសនាខៈអកាលកយោសុភភាតោសហពិតាំសុខណោសមោតោចសយៈធំព្រមចារីសុភៈកិណង្កាយកម្មវិញ្ញកម្មបច្ចៈកិណោបច្ចៈកិណោមនោកម្មបរិយិណេកិណាបច្ចៈកិណានិកៈនលផន្តតេបច្ចៈកិនេអនុមោទនីអនុមោទនីអនុមោទនីចង់ទៅគឺឃើញថាទៅបីជុំហើយប្រសងណាប្រសង4ព្រះអង្គនេះគឺមានការនេះលោកគ្រូចារលោកយាយម្ចាស់ប្រគេនប្រសងមួយដើម្បីបូជាចលមនីចេតិយក៏បន្ទាប់មកនោះគឺគណៈកម្មការរបស់យើងចិត្តបន្តគ្នាគ្រប់គ្នាទៅបូជាបច្ច័យបូជាការអីគ្រប់គ្នាទៅទៅក្រៅឲ្យសូមដកបាទដែលទុំមួយគ្រប់គ្នាទៅណាតែយើងចូលដកទុំមួយទៅដើម្បីដូចជាលោកគ្រូខ្លាច់ទៅណាខ្ញុំប្រសំមុននិយាយតើបន្តបាត់ឲ្យសូមចូលសេចក្តីប្រាថ្នារំដោះកម្មវិធីហឡូសូមនិយាយថាយើងតាំងចិត្តប្រាថ្នារំដោះពីអាយុជីវិតបាន6ថ្ងៃហើយកម្មវិធីឆ្នាំនេះគឺថាយើងបានរួមក្នុងខ្សែទាំងអស់គ្នាគឺទាំងប្រសងទាំងពុទ្ធបរិស័ទទាំងកម្មការហើយបន្តពីនេះងាយថ្ងៃស្អែករហូតដល់ក្រោយយើងអាចពូនបានរាល់ពេលវេលាគឺថាតទៅនេះមិនមែនពូនទៅថ្ងៃនេះឈប់ទេគឺយើងអាចពូនបន្តតាមសន្តាបាទដាក់ហ្នឹងឯងដាក់កាន់ដែរហើយបាត់អង្គនឹងចោលយើងអាចដើរមកភ្នំមកដើរនឹងមកយើងចូលចាយចូលណាបាទតាមពិធីដើម្បីជាការកំណត់រំកសាងវត្តដែរការបួសជាក្នុងសាច់នេះជាលទ្ធផលមួយបាទកុសលបាទគឺរាល់ឆ្នាំយើងអត់មានបានព្រោះតែអត់បានប្រកបកម្មវិធីម្ល៉េះឲ្យការបួសជាក៏អត់បានបានច្រើនហើយបានកុសលទៅមកគ្នាទៀតម៉ាក់នឹងចាទុកឲ្យឆ្ងាយទៅព្រោះតែយើងចង់ចូលតាមមុខហើយណាទៀតបាទចូលនិយាយបានចេញចូលនិយាយกันអត់ដល់ហើយរបស់ពុទ្ធបរិស័ទទីកណ្ដាលពីសំខាន់ថាទីបាយទីយើងបាទស្នារដំណាក់ឡានទឹកក្រោយហើយកម្មរបស់យើងគឺថាហៅទៅកាន់ហើយអាណាចក្រជាតិនេះអាចជួបប្រតិកម្មបាទគុំនឹងសាច់នេះទុកទៅជាចោលផង
ฟุตบอลจัดการครับtúi cái đầu túi lên nè cái giờ túi to rồi hốt đi cái này bây giờ nó là xe đứng còn cái là gì túi đặt cái cái túi lên bạn luôn mà tôi chơi cái nó phải đi chơi một cái nó một xanh ó trắng chơi một cái là rồi còn thế còn ao rồi trong cái này tôi đi chơi ngay bằng cái này thì là được cũng là liên không hai đi tây mình hai cái đầu đấy là số mà bị nhiễm chặt trái ông tôi ông luôn cái o tôi cũng như là cái na thìการเป็นทีมดูการนี้ได้แล้วเขาเป็นทีมของเขาการเป็นทีมที่คือต่อคุณสำคัญในการดูกับโลกคุณสำคัญคุณในนี้คุณในใจกับเขาคุณในvàคุณบอสันลงทางการรถใช้ของคุณมาเวลาเราเราใช้ได้บ้างคอยทำงานในยังបានប្រសំបញ្យលអត្ថាធិប្បាយនេះយើងពីកិច្ចក្នុងសាច់ទៅហើយវាបានលទ្ធផលកុសលយ៉ាងណាបាទអរគុណបាទបានច្រើនបានតែមិនអាចយក5ទៅដាក់5ទៅខ្ញុំបាទ5ទៅដាក់អស់បាទនឹងយើងបញ្ញាយើងក្នុងអ៊ុយក្នុងធំក្នុងបាទអាហ្នឹងហើយបាទ một xe một cú đẹp bạn hay không có chụp vào miệng đồng hàng một cái xe trên thôi thì sẽ làm ra mình phải sống nhưng thôi làm cái gồm lên dạng như này đây là phân bón sắp đang làm cả nói với bọn con cò thôi thì gồm như là miền sập phi u lo đến ngày đi đây chúng ta miền cái nặng làm cái cho phân bón các con thì dùng gồm như thế tiền luôn tiền ai không đã bò ra cá cũng bò sạch trở thì mình lại thôi bá còn được biết dương cầm lấy viên cắt cầm thối với ai ngọc xanh cái nó một cùn một nông các bạn này cái này nó tích cái đĩa thì đặt luôn vươn ra nó nhưng dầu sạch cam nó bỏ nhưng mà cùn nông không lại và nên là rồi hốt là xe hay là miền sạt thiê nằm trong thùng một người gì đấy cái cùn ở chỗ này người ta hiện nay là thua sạt cam mà thiê cái sai người biết ma nhưng đốt ca nắng tay thôi mà dừng biệt hai chắc là của nhỏ ấy chúng ta đang đến bây giờ thì đấy với đồng nghiệp cùng nhau làm một buổi đó hôm nay rồi cái gì này nói làm cái chén này hiểu là ta cũng chỉ có tội có gì cũng làm cái đừng làm gì tội cô bấy
តាមពធាជួយមិនទេជួយអាខាងនេះជួយមកទៅឡើងដូរបានហាក់ទេណាដូរបានខ្ញុំ5រាប់ពីខាងនេះហ្នឹងតែចូលក្នុងមកในการเรียนทัศนคติประวัติก็รอมาเป็นนิดประมาณพอครับเป็นสองเซนเป็นในสองเซนเป็นตัวนักจ่าเซนไอ้ก็จะเรียนเพื่อเอาไปรับเช็คอันนั้นทำรอไอ้เพลงนะครับไอ้เขาล็อกกันทำกิจกรรมเขาว่าตัวเราทำไม่ร้องนะเป็นงานทำงานร้องนะไอ้ยังเกี่ยวก็ต้องไปบัตรทำกาวร้องนะคือไอ้ยังเกี่ยวขอเลี้ยงเกี่ยวรับกระทอนครับร้องคือมือสมตาเยอะเรื่องกระแสเราเรียนกันเนื้อเรื่องมาคุ้นเรื่องอะไรการจัดสรรคุ้นยุ่งบางทีจะกระแสก็มีร้องน้อยก็เป็นสัตว์น้อยนะยุ่งร้องน้อยยุ่งร้องเมืองร้องการเกี่ยวกับตัวใดบางผู้ทำร้องเยอะซาโซเดนโอ้เอามาคิดเตี้ยkhông đây làm tốt là làm biết là làm thầy làm bia mà hồi sẽ cảm ơn thầy dùng quê con đi phú tốc
người ta lấy cứ làm óc làm sao làm cũng có sắp đến có mình thì là nó mới sạch hết á nghe lên nào đây nói mà để tôi nói cảm ơn nó đây đó là tôi phải dùng vào đó này ok cưng đã học làm gì bán này cao nhất điឆ្នាំថ្មីមួយឆ្នាំមានម្ដងជួបជុំបងប្អូនសប្បាយក្រៃទុំនាមទំលាំប្រពៃណីបានចូលឆ្នាំខ្មែរទុំនាមទំលាំប្រពៃណីបានចូលឆ្នាំខ្មែរចូលឆ្នាំ3ថ្ងៃរំហុយដេកកូនត្រឹមសុខស្រែមរតកគេខ្មែរបន្តថែមិនឲ្យបាត់បង់លបែងប្រជាប្រិយលាក់កុនសែងទាញប្រត់ស្ដាច់ចង់រំក្បាច់រំវងអ្នកភូមិខ្ញុំសប្បាយអស់ទាស់រំក្បាច់រំវងអ្នកភូមិខ្ញុំសប្បាយអស់ទាស់កុំលោះរំឥតគូរំយូរយូរសំលីរីរំសំពះគូសំបបួរំក្រនបានជាគ្នាក្រមុំអែនអនមិនតន់ឆ្លើយងាករកមើលម៉ែចង់រំលេងដែរតែខ្លាចម៉ែមិនអនុញ្ញាតមិនហ៊ានរំក្នុងវងលួចអង្គុយយល់ជើងក្រោមផ្ទះអាននឹកខ្លួនណាស់ឆ្នាំចាស់ឆ្នាំថ្មីដូចតែគ្នាមកភូមិរីករាយរំហុយដីសបាយគ្រប់គ្នាផ្លែកអីតែក្រមុំអង្គុយយំអោបដៃរងាសុំម៉ែរំនឹងគេតែម៉ែបងកប់ឲ្យនៅផ្ទះសុខស្រែកូនត្រឹមខ្មែរថ្ងៃចូលឆ្នាំថ្មីក្មេងចាស់ប្រុសស្
ឆ្លងឆ្នាំចាស់មួយឆ្នាំមានម្ដងជុំបងប្អូនសប្បាយខ្លាំងណាស់ជុំរៀបឲ្យច្បាំងចូលឆ្នាំខ្មែរស្បាយណាស់បងជុំរៀបឲ្យច្បាំងចូលឆ្នាំខ្មែរសប្បាយណាស់បងរំអត់គូរំយូរយូរសំនីរីរំសំពះគូសំបបូរំក្រន់បានជាគ្នាក្រមុំអែនអនមិនតន់ឆ្លើយងាករកមើលម៉ែចង់រំលេងដែរតែខ្លាចម៉ែមិនអនុញ្ញាតមិនហ៊ានរំក្នុងវងលួចអង្គុយយល់ជើងក្រោមផ្ទះអាននឹកខ្លួនណាស់ឆ្នាំចាស់ឆ្នាំថ្មីដូចតែគ្នាមកភូមិរីករាយរំហុយដីសបាយគ្រប់គ្នាខ្លាចអីតែក្រមុំអង្គុយយំអោបដៃរងាសុំម៉ែរំនឹងគេតែម៉ែបងកប់ឲ្យនៅផ្ទះ Bao nhiêu thế đấy? I don't know how many can make casserole. Put the whole thing in if you want to win this. Fine, scared. Put the whole thing in. You guys have No, we didn't. Like we have some random videos like from our friends and stuff. Like what
got this. We got Everyone just stand back before you Someone just stand back Keep hitting the air! Keep striking the air! Right there! Right Let's
Okay, yeah. Hit. Alo, nghe không công ty lên sông trên Bom asal tuan. Ada ya. Yeah.
จบภาษาบอกพระเจ้าที่เจ้าโอ้ยใครโดนสัญญาเอาความจำไม่เคยทำอะไรเป็นเพราะไม่มีใครการที่ครูบอกคำอ้อ